ខ្ញុំក្រាបថ្វាយបង្គំនិងគោរពជំរាបសួរសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទូរទស្សន៍និងគជនជាទីគោរពជាបន្តនាងខ្ញុំសូមសង្ខេបជូននៅព្រឹត្តិការណ៍បរិមានជីវិតសំខាន់ៗនៅក្នុងសប្តាហ៍នេះដោយតទៅ ជាដំបងសូមគោរពអញ្ជើញទរតិសេនាគជនតាមដានទស្សនាននៅព្រះរាជកម្មាភិបព្រះករុណាព្រះបាទព្រះបរមនាមរដំសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានព្រះរាជកិច្ចសំខាន់សំខាន់ក្នុងសព្ទានេះដោយតទៅនេះសព្ទានេះព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដកគង់ខ្ពស់បំផុត ព្រះអង្គបានសັບព្រះរិជ្ជハរតីប្រុសព្រះរិជ្ជទីនលោកជំទាវเดដ ્રે นีហ្វូលីនចូលក្រាបថ្វាយបង្គំគោរថ្វាយសាតាំងនៅព្រះទីនាងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសដែលលោកជំទាវត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋអ៊ីឡង់តែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់អ៊ីឡង់ប្រចាំព្រះរាជាណាចក្រកម្ពុជា ក្នុងឱកាសនោះព្រះករាណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្រារិយជាハរតីប្រោប្រារិទ្ធិធានក្នុងការស្ប៉ះគុំយ៉ាងរាក់ទាក់កាក់ដៅចំពោះវត្តមានលោកជំទាវឯកអគ្គរដ្ឋទូតតែងតាំងថ្មីនៃសាធារណរដ្ឋអ៊ីស្លង់ព្រមទាំងបានប្រោប្រារិទ្ធិធានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនលោកជំទាវឯកអគ្គរដ្ឋទូតទទួលបានផ្ទាល់ប្រាក់និងស្វាមីទទួលបានថាក់ប្រាក់ដែលជាចំណម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរ បានចម្លាក់ដៃដៃរំលឹកនៅក្បាច់ផ្ការភ្នីតាមចម្លាក់ប្រពៃនេះបុរាណដល់រងរឿងរបស់ខ្មែរដៃឡែកលោកចំទៀវអាយកៈរដ្ឋទូតនៃសាធារណរដ្ឋអ៊ីកឡង់បានផ្ថ្វាយដងបាយវត្ថុអនុស្សាវរីយ៍ជារូបកំនូទេស្ទភាពនៅតំបន់ភ្នំដែលជាទតទិដ្ឋភាពនៅក្នុងខោនធីហ្គេតវេប្រទេសកាណាដាផ្ថ្វាយប្រការណារជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ប្រការណានាជាអម្ចាស់ជីវិតលើដំបងព្រះអង្គសពព្រះរាជハរតិយប្រោព្រះរាជទានពោជ័យមង្គលជូនលោកជំទាវអាយអក្យរតទូតអៀឡង់សូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដល់វិស័យវិសារបស់លោកជំទាវនៅប្ររិជ្ជាចកកម្ពុជា នាសัปដាននេះព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រំហាក់ស័តនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីប្រុសព្រះរាជទីនអាយកដមអាតួឌីម៉ូលឈូស្គីចូលក្រាបថ្វាយបង្គំគោរថ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសដែលអាយកដមត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋប៉ូឡូញ តែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ប៉ូលូនប្រចាំប្ររាជានិច្ចកម្ពុជាក្នុងឱកាសនោះព្រះករាណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រារព្ធពិធីប្ររាជតិញ្ញានក្នុងការស្វាគមន៍យ៉ាងរាក់ទាក់កដ៏ចម្ពោះវត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតតែងតាំងថ្មីនៃសាធារណរដ្ឋប៉ូលូនព្រមទាំងបានប្រារព្ធពិរាជតិញ្ញានវត្ថអនុសវរីដ៏មានតម្លៃខ្ពង់ខ្ពស់ ជូនឯកឧត្តមឯកអគ្គរដ្ឋទូតទូតបានផ្ទាល់ប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកសលខ្ពស់របស់ខ្មែរបានចម្លាក់ដូចដៃរំលឹកនៅក្បាច់ផ្ការភ្នីតាមចម្លាក់ប្រពៃនេះបុរាណដ៏រុងរឿងរបស់ខ្មែរដោយលោកឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប៉ូឡូនបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាក្រវ៉ាត់កយ៉ាងស្រស់ស្អាតថ្វាយព្រះករាជាព្រះមហាក្សត្រ ព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរិទ្ធិហារតីប្រោព្រះរិទ្ធិទៀនពោជ័យមង្គលជួនឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប៉ូលូញនិងសហការីសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងសូមឲ្យឯកឧត្តមទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដល់វិស័យវិសារបស់ឯកឧត្តមនៅព្រះរាជាណាចក្រកម្ពុជា ជាបន្តទៅទៀតនេះសូមបញ្ជើញទស្សនកិច្ចជនតាមដានទស្សនៈនៅសកម្មភាពរបស់សម្ដេចមហារដ្ឋសភាธิការធិបតីខុនសដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសព្ទានេះបន្តទៅនេះសព្ទានេះតបតាមការអញ្ជើញរបស់ឯកឧត្តមបណ្ឌិតសាយសំផនភូមិវិហានប្រធានរដ្ឋសភានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសម្ដេចមហារដ្ឋសភាธิការធិបតីខុនសដារី ប្រធានរដ្ឋសភានៃប្ររាជិនាចាកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសឡាវក្នុងកំឡុងពេលនៃដំណើរទស្សនកិច្ចនេះសម្តេចរដ្ឋសភាធិបតីបានជួបពិភាក្សាការងារទ្វេភាគីជាមួយឯកឧត្តមបណ្ឌិតសាយសំផនភំវិហានប្រធានរដ្ឋសភាឡាវដើម្បីពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសក្នុងក្របខណ្ឌនីតិប្រតិបត្តិ បានតាមពីនេះសម្តេចមហារដ្ឋសភាធិការធិបតីបានជួបសម្ដែងការគួរសមជាមួយឯកឧត្តមថងលុនស៊ីសូលីតប្រធានរដ្ឋនឹងឯកឧត្តមសនស័យស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃប្រទេសឡាវបានទទួលជួបសវនាការជាមួយសមាគមមិត្តភាពឡាវកម្ពុជានិងបានជួបសម្ដែងសម្ណាសាសោសុខតុកនិសិដ្ឋនឹងមន្ត្រីការទូតកម្ពុជាដែលកំពុងសិក្សានិងបំពេញបេសកកម្មកាងារនៅក្នុងប្រទេសឡាវផងដែរ នេសពដានេះតបតាមការអញ្ជើញរបស់ឯកឧត្តមបណ្ឌិតសាយសំផនភូមិវិហានប្រធិរដ្ឋសភានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសម្តេចមហារដ្ឋសភាធិការធិបតីខួនស៊ូដារីប្រធិរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាចូលរួមកិច្ចប្រជុំកំពូលសភាកម្ពុជាឡាវវៀតណាម CLV លើកទី1ដែលរដ្ឋសភាឡាវធ្វើជាម្ចាស់ផ្ទះក្រោមប្រធានបទការពង្រឹងទូនេតិសភា ក្នុងការលើកកំពូកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងប្រទេសកម្ពុជាឡាវនិងវៀតណាមកិច្ចប្រជុំកំពូលសភា CLV លើកទី1គឺជាការដំឡើងកម្រិតនៃកិច្ចប្រជុំរវាងសភាកម្ពុជាឡាវនិងវៀតណាមពីកម្រិតគណៈកម្មការជំនាញមកដល់កម្រិតថ្នាក់ដឹកនាំរដ្ឋសភាស្របតាមស្មារតីនៃកិច្ចប្រឹងប្រែងដែលប្រធានរដ្ឋសភាកម្ពុជាឡាវនិងវៀតណាមបានឯកភាពនិងចាត់តាំងเลขាការកាលពីឆ្នាំ2022នៅរាជធានីភ្នំពេញ ក្នុងគោលដៅពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការសហភាពគាំទ្រដល់ដំបន់ត្រីកោណអភិវឌ្ឍ CLV DTA តាមរយៈការលើកកំពស់យន្តការសហភាពនៅប្រទេសទាំង3ឲ្យកាន់តែមានភាពស៊ីជម្រៅនិងគ្រប់ជ្រុងជ្រោយបន្ថែមទៀតប្រធានរសហភាពនៅប្រទេសទាំង3បានប្តេជ្ញាចិត្តយ៉ាងមុតមមក្នុងការពង្រឹងពង្រីកបន្ថែមទៀតនៃកិច្ចសហប្រតិបត្តិការក្នុងភាពជាដៃគូសហភាពឲ្យកាន់តែជិតស្និទ្ធថែមទៀតដើម្បីផលប្រយោជន៍រួម និងផ្ដាច់ញាអនុវត្តទូននីតិតាមដែនទ្រពិនិតការអនុវត្តច្បាប់និងចូលរួមដោះស្រាយបញ្ហាប្រជាប្រជុំដែលនៅសេះសល់ដើម្បីជាប្រយោជន៍រួមរបស់ប្រជាជនដែលកំពុងរស់នៅក្នុងដំបាន CLVDTA និងដំបានដតីទៀត ជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនិកជនតាមដាននៅសកម្មភាពរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសប្ដាហ៍នេះដូចតទៅនียសប្ដាហ៍នេះនៅសាលមហោស្រពកោះពេជ្ររាជធានីភ្នំពេញសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងជាប្រធានកិត្តិយសក្រុមប្រឹក្សាសកម្មភាពជន២កា បាននឹងជឿជាអធិបតីដកពងខ្ពស់ក្នុងពិធីអបអរសាទរទិវាជនមានពិការភាពលើកទី25និងអន្តរជាតិលើកទី41ទិវាជនមានពិការភាពអន្តរជាតិត្រូវបានប្រារព្ធឡើងដើម្បីរំលឹកអំពីការតស៊ូទៀមទាចិត្តចូលរួមក្នុងសង្គមរបស់ជនមានពិការភាពប្រមាណ1300លាននាក់នៃប្រជាជនសរុបនៅក្នុងពិភពលោកដែលជាជនបាត់បង់កាយសម្បទាញៀនដងនិងសតិបញ្ញា ហើយតែងតែជួយប្រតិបត្តិអប្សរិរៀងក្នុងជីវិតមនុស្សនៅប្រចាំថ្ងៃតាំងពីឆ្នាំ1950រហូតដល់បច្ចុប្បន្នសម្ដៅលើការផ្លាស់ប្ដូរស្ថានភាពមនុស្សនៅរបស់ពួកគាត់និងបង្កើនការយល់ដឹងអំពីបញ្ហាពិការភាពដែលពិតសំខាន់លើសិតនិងសេចក្តីថ្លៃថ្នូររបស់ជនមានពិការភាពព្រមទាំងការធ្វើប្រយាប័នពិការភាពទៅក្របសកម្មភាពនិងក្របវិស័យក្នុងសង្គមរួមមានសកម្មភាពនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌សិល្បៈនិងកីឡា សម no ្ដ I mean, េចមហាបវរធិបតីហ៊ុនម <sa> ៉ាណែតបានណែនាំឲ្យក្របក្រសួងស្ថាប័នរដ្ឋនឹងវិស័យឯកជនត្រិលិកទឹកຈັດជញ្ជនមានពិការភាពដែលមានលក្ខណៈសម្បត្តិសមត្ថភាពឲ្យមានមុខតំណែងនិងសិទ្ធទទួលបានការងារដោយគ្មានការរើសអើងនាយសបដាននេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមនាយឧត្តមសេនីយ៍ ហវៃតុងអនុប្រធានគណៈកម្មាធិការយោធាម្ឈំនៃសាធារណរដ្ឋប្រជាមានិតចិននិងគណៈប្រតិភូចូលជួបសម្ដែងការគួរសមនៅវិមានសន្តិភាពអាយកដមនីដមស្នីបានជម្រាបជូនសម្ដេចថាបតីអំពីតំណែងដឹកនាំកិច្ចសហប្រតិបត្តិការរឹងមាំកម្ពុជាចិនដែលមានលក្ខណៈជាប្រវត្តិសាស្ត្រព្រមទាំងការប្តេជ្ញាចិត្តក្នុងការបន្តជំរុញកិច្ចសហប្រតិបត្តិការទាំងនោះឲ្យលេចចិញ្ចជាសកម្មភាពចាស់ស្ដែងឡើង ជាពិសេសលោកកិច្ចសហប្រតិបត្តិការត្បូងពេជ្រជាការឆ្លើយតបសម្តេចមហាបវរធិបតីបានសម្តែងនាការស្វាគមន៍ចំពោះនាយដំស្នៃហឺវ៉ៃតុងនិងគណៈប្រតិភូដែលបាននៃមកបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសចិនចក្រកម្ពុជា នាសប្តាហ៍នេះដែរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាបាននៃជ័យអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការកលការណែនាំស្ដីពីក្របខណ្ឌកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារនិងកលការណែនាំស្ដីពីក្របខណ្ឌកិច្ចគាំពីសង្គមឆ្លើយតបនឹងគ្រូអសានដែលរៀបចំឡើងដោយกระทรวงសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទា ថ្លែងសន្ត្រកថាគុណលឹះក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការគោលការណ៍ណែនាំស្ដីពីក្របខណ្ឌការវិទ្យាជាតិជំនួយសង្គមក្នុងខេត្តក្រួសានិងកិច្ចគាំពៀសង្គមឆ្លើយតបនឹងគ្រូអាសនសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតបានថ្លែងផ្ដាច់ញាបំរើពលរដ្ឋជាពិសេសផ្ដោតការអន្តរកម្មជួយពលរដ្ឋជំនួយសង្គមឲ្យកាន់តែមានប្រសិទ្ធភាពដោះស្រាយបញ្ហាប្រជាម្ន ೀಯ ាជូនពលរដ្ឋស្របតាមគោលនយោបាយអតិភិភាពទាំង6ចំណុចនៃយុទ្ធសាស្ត្របញ្ចកោណ សម្ដេចថាបតីហ៊ុនម៉ាណែតបានណែនាំដល់ក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងក្រសួងស្ថាប័នពែពួននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវខិតខំឲ្យអស់ពីកម្លាំងកាយចិត្តចូលរួមចម្រាញ់ការអនុវត្តកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារនឹងកលការណែនាំស្ដីពីក្របខណ្ឌកិច្ចគាំពារសង្គមឆ្លើយតបនឹងគ្រួសារអាសណ្ណឲ្យមានប្រសិទ្ធភាពនិងធ្វើឲ្យពលរដ្ឋទទួលបានប្រសិទ្ធផលពិតប្រាកដ នាសัปดาห์នេះនៅវិបៀនសន្តិភាពទីស្តីការនាយោរដ្ឋមន្ត្រីសម្តេចមហាបរវអធិបតីហ៊ុនម៉ាណែតនាយោរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញជ័យអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងកិច្ចប្រជុំលើកដំបូងនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដាយុបលសម្រាប់នីតិកាលទី7នៃរដ្ឋសភានៅក្នុងរបៀបវារៈនៃកិច្ចប្រជុំលើកដំបូងនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដាយុបលសម្តេចមហាបរវអធិបតីហ៊ុនម៉ាណែត បាននៃជើងថ្លែងសន្តរកថាបើកិច្ចប្រជុំនិងមតិរបស់ប្រធានប្រតិភូនៃគណៈបកនយោបាយនីមួយនីមួយក្នុងសប្តាហ៍នេះដែរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តម Uino Atsushi ឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជានិងសហការីជុលជប់សម្ដែងការគូសសម្ពនៅវិមានសន្តិភាព សម្ដេចធិបតីបានសម្ដែងទឹកកិច្ចស្វាគមន៍ចំពោះវត្តមានរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតជប៉ុននិងសហការីនាឱកាសនេះដើម្បីពិភាក្សាអំពីការពង្រឹងនិងពង្រីកបន្ថែមទៀតនៃកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់សំខាន់មួយចំនួនរវាងកម្ពុជានិងជប៉ុន កំឡុងនេះសម្តេចធិបតីក៏បានបង្ហាញដល់ការគាំទ្រចំពោះទិសដៃនៃការលើកម្ពស់កិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចរវាងប្រទេសទាំងពីរនិងបានលើកទឹកចិត្តឲ្យប្រទេសជប៉ុនជំរុញវិនិយោគធនទ្រព្យក្នុងមទឹកជុំឲ្យបានកាន់តែច្រើនមកកម្ពុជានាយសបដាននេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃប្រជារាជានិយមកម្ពុជាបានអនុញ្ញាតឲ្យលោកលីដៅសុង ប្រធានក្រុមហ៊ុន Beijing Urban Construction Group Co., Ltd. BUCT នឹងគណៈប្រតិភូចូលជួបសម្ដែងការគួរសមនៅវិមានសន្តិភាពលោកប្រធានក្រុមហ៊ុនបានជម្រាបជូនសម្ដេចធិបតីអំពីក្រុមហ៊ុនវិនិយោគមួយចំនួនរបស់ក្រុមហ៊ុនពាក់ព័ន្ធនឹងផ្នែកប្រព្រឹត្តកម្មទឹកស្អាតនិងទឹកកខ្វក់នៅតាមបណ្ដាខេត្តក្រុងមួយចំនួនក្នុងប្រទេសកម្ពុជារួមមានខេត្តបាត់ដំបងសៀមរាបកំពង់ចាមកំពង់ស្ពឺព្រះសីហនុ ក្នុងក្រុងស្រីសោភ័ណលើពីនេះក្រមហ៊ុនក៏កំពុងធ្វើការសិក្សាលទ្ធភាពក្នុងការសាងសង់ប្រព័ន្ធប្រព្រឹត្តកម្មទឹកស្អាតនៅតំបន់ខាងកើតទន្លេមេគង្គនិងខាងលិចបែកខាងលើទន្លេមេគង្គព្រមជាមួយនឹងគម្រោងបង្កើតវិជាស្ថានបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យប្រព្រឹត្តកម្មទឹកស្អាតនៅទឹកកខ្វក់ព្រមទាំងវិស័យមួយចំនួនផ្សេងទៀតជាការឆ្លើយតបសម្តេចធិបតីបានសម្ដែងដឹកកិច្ចស្វាគមន៍ចំពោះគណៈប្រតិភូក្រុមហ៊ុន BUCG ដែលបានជឿមើបំពេញទស្សនកិច្ចនៅកម្ពុជានាឱកាសនេះស្រាប់តែដល់ឆ្នាំ2023នេះជាខូបលឹកទី65នៃចំណងការទូតកម្ពុជាចិននឹងត្រូវបានកំណត់ជាឆ្នាំមិទុនារវាងប្រទេសទាំងពីរសម្ដេចធិបតីបានគាំទ្រចំពោះកម្រងបង្កើតវិជាស្ថានបណ្ដោះបណ្ដាលធនធានមនុស្សលវិស័យប្រតិកម្មទឹកស្អាតនិងទឹកកខ្វក់ នឹងបានជំរុញឲ្យក្រមហ៊ុនបន្តនមយកនៅបច្ច័យការវិជាទំនើបថ្មីៗដើម្បីចូលរួមចំណែកក្នុងវិស័យប្រព្រឹត្តកម្មទឹកកខ្វក់ក្នុងការផ្គត់ផ្គង់ទឹកស្អាតគ្រប់គ្រងដកិច្ចគាំពៀបារិដ្ឋានក្នុងការលើកកម្ពស់សុខភាពសាធារណៈនៅកម្ពុជាព្រមជាមួយនឹងការលើកទឹកចិត្តឲ្យក្រមហ៊ុនពីដិតមឺលទ្ធភាពក្នុងការពង្រីកការវិនិយោគនៅក្នុងវិស័យសក្តានុពលផ្សេងទៀតដូចជាវិស័យហេដ្ឋារចនាសម្ព័ន្ធរូបវន្តជាដើម តាមមកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្ររាជានាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមច ო យ៉ាវយ៉ាងប៊ុនអតីតរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋសង្ហបូរីនិងសហការីចូលជួបសម្តែងការគូសសម្ដីនៅវិមានសន្តិភាពឯកឧត្តមបានជំរាបជូនសម្តេចធិបតីនាយករដ្ឋមន្ត្រីនៅចំណាប់អារម្មណ៍ក្នុងការស្វែងយល់បន្ថែមអំពីសក្តានុពលនៃវិស័យវិនិយោគនិងវិស័យមួយចំនួនទៀតនៅកម្ពុជាជាពិសេស ការបណ្ដូរបណ្ដាលថនធិមនុស្សស្របពេលដែលឯកឧត្តមបានអញ្ជើញចូលរួមធ្វើបាថកថាជូនដល់សិក្ខាកាមនៅវិជាស្ថានជាតិការទូតនិងតំណែងតំណងអន្តរជាតិនៅក្នុងក្រសួងការបរទេសកម្ពុជាជាការឆ្លើយតបសម្តេចធិបតីបានស្វាគមន៍ចំពោះដំណើរបំពេញទស្សនកិច្ចរបស់ឯកឧត្តមអតីតរដ្ឋមន្ត្រីការបរទេសសង្ហាបូរីនិងសហការីនិងបានវិដំណ័យខ្ពស់ចំពោះការចូលរួមធ្វើបាថកថានៅវិជាស្ថានជាតិការទូតនិងតំណែងតំណងអន្តរជាតិនៅក្នុងក្រសួងការបរទេសកម្ពុជា នាសប្តាហ៍នេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសនជាកម្ពុជាបានអនុញ្ញាតឱ្យលោកសាស្ត្រាចារ្យវិតតមុនតាបុនអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងសហការីជួយជ úp ពិភិសាកាងារនៅវិមានសន្តិភាពអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិរូបនេះបានថ្លែងនាការកោតសរសើរដ៏រិទ្ធិរដ្ឋាភិបាលកម្ពុជាចំពោះការសម្រេចបាននៅស្មតិផលកាងារមួយចំនួន ជាកែឆ្លើយតបសម្តេចធិបតីបានសម្ដែងក្នុងកិច្ចស្វាគមន៍ចំពោះវត្តមានរបស់លោកសាស្ត្រាចារ្យក្នុងសហការីក្នុងក្របខ័ណ្ឌនៃដំណើរទស្សនកិច្ចលើកទី2នៅប្រទេសជានៃចក្រកម្ពុជានាឱកាសនេះនឹងបានបញ្ជាក់ថារាជរដ្ឋាភិបាលតែងបានចាត់តុកយន្តការអ្នករីការពិសេសរបស់កែសហប្រជាជាតិជាដៃគូនៅក្នុងកិច្ចសន្តិនិកអំពីបញ្ហាពលពលនិងសិទ្ធិមនុស្សក្នុងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាព្រមជាមួយនឹងការថ្លែងអំណរគុណចំពោះការទទួលស្គាល់ នសមតិភាកង្ងីសំខាន់សំខាន់ដែលកម្ពុជាសម្រេចបាននៅក្នុងវិស័យសិទ្ធិមនុស្សហើយសម្តេចធិបតីក៏បានលើកទឹកចិត្តដល់អ្នករីកាពិសេសធ្វើយ៉ាងណាចូលរួមចំណាយជួយលើកកម្ពស់ការយុឌ្ឍិងរបស់ប្រជាពលរដ្ឋនិងបណ្ដាអង្គការសង្គមស៊ីវិលមួយចំនួនពាក់ព័ន្ធនឹងការប្រាស្រ័យសិទ្ធិសេរីភាពប្រកបដោយការទទួលខុសត្រូវនឹងនៅក្នុងក្របខ័ណ្ឌដែនកំណត់របស់ច្បាប់ជាធរមាន នាយសបដាននេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជារាជជំនះកម្ពុជាបានអញ្ជើញចូលជួបសម្តេចសម្ដាជាមួយប្រជាពលរដ្ឋនិងផ្ដាល់បានកម្មសិទ្ធិជូនពលរដ្ឋក្នុងតំបន់អភិវឌ្ឍរុនតាឯកនិងពះស្នែងខេត្តស িম រាបសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងថាតំបន់រុនតាឯកនិងពះស្នែងនៃខេត្តស িম រាបត្រូវបានសម្តេចឯកឧត្តមហ៊ុនសែនផ្ដល់កលការរួចហើយដែលអនាគតនឹងខ្ល้ายទីក្រុងដ៏មានការអភិវឌ្ឍមួយ ស <mí> ម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថាសម្ដេចអង្ជើញចុះមករុនតាឯកនាពេលនេះបង្ហាញឲ្យឃើញពីការប្តេជ្ញាចិត្តបន្តស្មារតីអភិវឌ្ឍតំបន់រុនតាឯកឲ្យកាន់តែល្អប្រសើរសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋសម្ដេចធិបតីបានថ្លែងអំណរគុណដល់ប្រជាពលរដ្ឋដែលបានស្ម័គ្រចិត្តចាក់ចិញ្ចែងទៅតំបន់រមណីយដ្ឋានអង្គរមរុខនៅតំបន់នេះឲ្យបានជាទឹកចិត្តសម្ដេចឯកហ៊ុនសែនក្នុងការអភិវឌ្ឍជូនប្រជាពលរដ្ឋ ដំបទអភិវឌ្ឍន៍រនតាឯកបានប្រែក្លាយពីដីវាលចម្ការមីនខ្ល้ายជាដំបទអភិវឌ្ឍន៍មានផ្លូវប្រវាយ165គីឡូម៉ែត្រនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតមានផ្សារសាលារៀនមន្ទីរពេទ្យវត្តអារាមអាគាររដ្ឋបាលបន្តមកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានចេញទស្សនាសមតិផលនានាក្នុងដំបទអភិវឌ្ឍន៍រនតាឯកនិងប ्ञ ះស្នែងខេត្តសិមរៀបសូមបញ្ជាក់ថាក្រសាលប្រជាពលរដ្ឋបានចាក់ចែងទៅដល់នៅដំបទអភិវឌ្ឍន៍រនតាឯក មានចំនួន4730ខ្នងផ្ទះស្មើនឹង47កណ្ដោសញ្ញា79%នៃចំនួនគ្រួសារដែលបានចាប់ឆ្នោតសរុបនិងបានរៀបចំរួចរាល់នៅបានកម្មិស្រិតចំនួន4554បានត្រៀមចែកជូនប្រជាពលរដ្ឋនៅពេលនេះ សម្ដេចព្រះអង្ម្ចាស់ព្រះអង្ម្ចាស់ស្ត្រីទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទស្សនិកជនដែលបានទស្សនានៅព្រះរាជកម្មភាពនិងសកម្មភាពរបស់ព្រះមហាក្សត្រព្រះមហាក្សត្រីក្នុងថ្នាក់ដឹកនាំកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំម្ចាស់និងខ្ញុំសូមក្រាបថ្វាយបង្គំលានិងជំរាបលា លោកលោកស្រីអ្នកកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅព្រឹត្តិការណ៍អន្តរជាតិដែលកើតមាននៅក្នុងសัปดาห์នេះកាលពីថ្ងៃប្រហោះប្រធាននាយកបដីបារាំងលោកអេម៉ូញូអេលម៉ាក្រុងបានទៅទួស្វាគមន៍នាយករដ្ឋមន្ត្រីហុងគ្រីលោកវិកត័រអូបែននៅវិមានអាលីសេក្នុងទីក្រុងប៉ារីសនៅមុនជំនួបកម្ពុជារបស់អឺរ៉ុបនៅសัปดาห์ក្រោយ មេដឹកនាំទាំងពីរបានពិភាក្សាគ្នាអំពីបញ្ហាមួយចំនួនក្នុងនោះរួមមានការគាំទ្រផ្នែកហិរញ្ញវត្ថុដល់ប្រទេសអ៊ុយក្រែននិងអំពីរឿងអ៊ុយក្រែនចូលក្នុងប្លុកសហភាពអឺរ៉ុបកាលពីដើមសប្តាហ៍នេះលោក Orbán បានលើកឡើងថាការចូលជាសមាជិកភាពរបស់អ៊ុយក្រែនក្នុងប្លុកអឺរ៉ុបនិងការផ្តល់ទឹកប្រាក់មូលនិធិដល់អ៊ុយក្រែនគួរតែដកចេញពីរបៀបវារៈនៃជំនួបកំពូលរបស់អឺរ៉ុបនៅសប្តាហ៍ក្រោយ នៅមុននេះលោកអូបែនបានអះអាងថាអ៊ុយក្រែនគឺនៅសានឆ្ងាយពីការចូលជាសមាជិករបស់អឺរ៉ុបហើយថាការចូលជាសមាជិករបស់អ៊ុយក្រែនមិនស្ថិតនៅក្នុងផលប្រយោជន៍របស់ហុងគ្រីឡើយ។នៅក្នុងសប្តាហ៍នេះប្រមុខការទូតប្រទេសសហរដ្ឋអាមេរិកលោក Lloyd Austin បានទទួលស្វាគមន៍សម្ភិកទីស៊ុយអែតលោក Paul Johnson នៅមន្ទីរបញ្ជាការ។ ប្រមុខការទូតប្រទេសទាំងពីរបានពិភាក្សាគ្នាពីដំណាក់ដំណើជ្វីភីគីមួយចំនួនស្របពេលដែលសូវអៃតកំពុងស្វាស្វែងលើដំណើររបស់ខ្លួនចូលជាសមាជិករបស់អង្គការអូតង់ដំណើរទស្សនកិច្ចរបស់លោកចនសុននៅពេលនេះបានធ្វើទៅខណៈដែលរដ្ឋបាលរបស់លោកជូបៃដិនកំពុងជំរុញដល់សហភាពឲ្យអនុម័តសំណើមួយនីតិក្នុងទឹកប្រាក់ជិត106,000លានដុល្លាររបស់សេដ្ឋវិមាន សម្រាប់គ្រប់ត្រូលបញ្ហាសង្គ្រាមនៅប្រទេសអ៊ុយក្រែននិងអ៊ីស្រាអែលព្រមទាំងតម្រូវការផ្នែកសន្តិសុខផ្សេងផ្សេងទៀតនៅក្នុងឱកាសនេះលោកអូស្ទីនបាននិយាយថាស៊ុយអែតគឺជាដៃគូដែលរឹងមាំនិងជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលលោកបានបន្ថែមថាសហរដ្ឋអាមេរិកនិងស៊ុយអែត បានពិភាក្សាគ្នាអំពីកិច្ចព្រមព្រៀងសហប្រតិបត្តិការផ្នែកការពាព្រៃប្រទេសនិងបានបដិញ្ញារួមគ្នាលើតំណែងតំណងនៃកិច្ចការពាព្រៃប្រទេសទ្វីបភីគីលោកអូស្ទីនបានអគុណដល់ប្រទេសសុយអែតដែលបានផ្ដល់ជំនួយផ្នែកសន្តិសុខនិងជំនួយមនុស្សធម៌ក្នុងទឹកប្រាក់រាប់លានដុល្លារដល់ប្រទេសអ៊ុយក្រែនហើយលោកចនស៊ុនបានកោតសរសើរដល់រដ្ឋាភិបាលរបស់លោកជូបៃដិនដែលបានគ្រប់ត្រួតយ៉ាងមុតមមដល់កិច្ចខិតខំប្រឹងប្រែងរបស់សុយអែតចូលក្នុងប្លុកនៃអង្គការអូតង់ កាបិត şey ាអង្គាប şey ្រ şey មុខការបរទេស şey> ហូឡ şey> ង់ល şey> ោកស្រ şey ីហានគេប៊្រ៊ូអ៊ីនស្លុតបានបំពេញទស្សនកិច្ចនៅទីក្រុងគៀវនៃប្រទេសអ៊ុយក្រែននៅក្នុងសន្និសីទកាសែតមួយជាមួយប្រមុខការបរទេសអ៊ុយក្រែនលោកដេមីត្រូគូលេបាលោកស្រីប៊្រ៊ូអ៊ីនស្លុតបាននិយាយថារដ្ឋាភិបាលហូឡង់នឹងបដិលជួយដល់ប្រទេសអ៊ុយក្រែនក្នុងទឹកប្រាក់2កណ្ដោសញ្ញា6000លានដុល្លារនៅឆ្នាំ2024 នៅក្នុងកិច្ចប្រជុំជាមួយលោកគូលេបាលោកស្រី Bruin Slot បាននិយាយថាកិច្ចប្រជុំនៅពេលនេះក៏បានផ្តោតសំខាន់ដែរលើសំណើឬនីតិវិធីចូលជាសមាជិកភាពក្នុងប្លុកអឺរ៉ុបរបស់អ៊ុយក្រែនលោកស្រីបានបន្ថែមថាយើងសប្បាយរីករាយដែលយើងមានសិទ្ធិតិ្ថិនិយមឬការផ្តល់អនុសាសន៍របស់គណៈកម្មការអឺរ៉ុបក្នុងការបើកកិច្ចពិភាក្សាជាមួយអ៊ុយក្រែនស្ដីពីសមាជិកភាពចូលក្នុងប្លុកអឺរ៉ុប នៅក្នុងសព្ទានេះបេសកកម្មជន់ជិននៅអង្គការសហប្រជាជាតិបានអំពីវាលដល់សហគមន៍អន្តរជាតិនឹងទីភ្នាក់ងារមនុស្សធម៌ផ្សេងផ្សេងទៀតឲ្យបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនសម្រាប់ប្រជាជនក្នុងទីតាំងរងសង្គ្រាមនៅប្រទេសអ៊ុយក្រែននេះដល់លើត្រចះនេះ លោកកងសុងជាអនុប្រធានអចិន្ត្រៃយ៍របស់ចិននៅអង្គការសហប្រជាជាតិបានថ្លែងនៅឯក្រុមប្រឹក្សាសន្តិសុខដោយលោកបាននិយាយថាវិបត្តិនៅអ៊ុយក្រែនបានអូសបន្លាយដោយធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធយ៉ាងធំរងការខូចខាតហើយការស្ដារឡើងវិញនៅមានសក្ភពយឺតយ៉ាវលោកបានបន្ថែមថាអ្វីដែលកាន់តែអាក្រក់នោះគឺអ៊ុយក្រែនរុស្ស៊ីនិងប្រទេសដទៃទៀតនៅសមុទ្រខ្មៅបានរងអធិពលនៃភျោះព្រិលដល់កម្ររនិងស្ថានភាពអាកាសធាតុដ៏អាក្រក់ដ៏តិចទៀត បានបានធ្វើអិរិយាំងស្ទះដោយការដឹកជញ្ជូននិងការផ្គត់ផ្គង់ធមពុលដែលទាំងអស់នេះចិនបារម្ភយ៉ាងខ្លាំងលោកបាននិយាយថាជំហររបស់ចិនចំពោះបញ្ហានៅអ៊ុយក្រែនគឺគ្មានការប្រែប្រួលទេដោយឈរលើទម្រង់នៃសន្តិភាពនិងកិច្ចចរចាហើយបានប្តេជ្ញាលើកស្ទួយកិច្ចចរចារកសន្តិភាពដើម្បីទទួលបាននូវบทឈបាញ់និងបញ្ចប់នៅចំនួនឲ្យបានឆាប់ នៅក្នុងខੂបមួយឆ្នាំនៃការឡើងកាន់អំណាចរបស់លោកស្រី Dina Bolatte ជាប្រធានាធិបតីនៃប្រទេស Peru ក្នុងពេលមានវិបត្តិរដ្ឋធម្មនុញ្ញក្រុមបាតុករប្រឆាំងរដ្ឋាភិបាលបានប្រមូលផ្តុំគ្នានៅរដ្ឋធានីនៃប្រទេសនេះកាលពីថ្ងៃប្រហស្ស័ជ្ជញាតរបស់ជនរងគ្រោះបានបះតង្គិចគ្នាជាមួយប៉ូលីសនៅក្នុងការតវ៉ារបស់ពួកគេដោយបានទាមទាររកយុត្តិធម៌សម្រាប់ជនរងគ្រោះ big bad រដ្ឋធម្មនុញ្ញបានកើតឡើងកាលពីឆ្នាំមុនក្រោយពីមានការដកតំណែងរបស់អតីតប្រធានាធិបតីលោក피드로ក ਾਸ ទីឡូបន្ទាប់ពីលោកបានរំលាយសភាចោលយ៉ាងខូចណាស់មានមនុស្ស49នាក់បានស្លាប់នៅក្នុងការតវ៉ាក្រោយពីលោកក ਾਸ ទីឡូត្រូវបានបណ្តេញចេញពីតំណែងហើយលោកស្រីឌីណាបូឡាតេបានឡើងកាត់តំណែងជាប្រធានាធិបតីនៅពេលនោះ អតីតប្រធានអ <Frice> like ្នកប្រដីប៉េរូពេលនេះកំពុងជាប៉ុនធនីគាររយៈពេល18ខែនៅក្នុងទីក្រុងលីម៉ាពិបត្តិប្រព្រឹត្តឧក្រិតកម្មនៃការនាំបាស់បោ។លោកលោកស្រីនិងអ្នកកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពសរុបព្រឹត្តិការជាតិនិងអន្តរជាតិនៅក្នុងសព្តានេះដែលលោកលោកស្រីនិងអ្នកកញ្ញាធ្វើបានទេសនារួចមកនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមកាងារសូមអរគុណសូមគោរពលា។